សួស្តីថ្ងៃនេះជាថ្ងៃដែលខ្ញុំទៅដើរដាក់តាគៀបទៀតហើយហើយសារនេះដាក់តាគៀបតម្លាក់មកដាក់តាគៀបច្រើនបន្តិចថែមតាគៀបតម្លាក់ដើមហើយយើងថែមតាគៀបទៀតដោយសារតែដើមវាវែងវែងវាទន់ណានេះវាទន់យើងឲ្យវាធ្លាក់មកអញ្ចឹងដល់ពេលអញ្ចឹងយើងត្រូវដាក់តាគៀបតម្លាក់ដើមហើយយើងថែមតាគៀបទៅទៀត ហើយខ្ញុំតម្លាក់សានហ្នឹងហើយគឺលែងតម្លាក់អីដោយសារតែយើងដើមហ្នឹងគឺយើងកាត់ចុងវាហើយអញ្ចឹងយើងដាក់ឲ្យត្រង់ត្រង់អញ្ចឹងណាដើម្បីឲ្យរៀងទៀបបន្តិចហើយពួកឲ្យយើងវាលែងដាក់យោអញ្ចឹងយើងដាក់តម្លាក់ដើមយើងថែមតាគៀបហើយយើងបបាយដើមវាហើយដើមសាននេះរៀងពិបាកបន្តិចដោយសារតែយើងទុកយូរពេកសាននេះវារៀងយូរវារៀងវែងនេះតាគៀបវានៅក្រោមចេះដាក់ទៅពេលអញ្ចឹងវាលំមកឲ្យវែងអញ្ចឹងណា អញ្ចឹងយើងត្រូវដាក់ខមួយដាក់ចុងមួយដើម្បីកុំឲ្យដើមនឹងពិបាកឲ្យវាទៅឈរអញ្ចឹងណាដើមវាកងងកងងអញ្ចឹងដល់ពេលអញ្ចឹងយើងត្រូវតម្លាក់ដើមនឹងទៀតមកយើងដាក់ខាងក្រោមមួយដើមវាតានេះយើងទុកយូរពេកដល់ពេលអញ្ចឹងវាវែងដល់ពេលអញ្ចឹងវាកងែកអស់ហើយពិបាកដាក់បន្តិចទៅដាក់លឿននេះដាក់យូរទៅតាមវាដើមវាពិបាកដាក់ទៀតយើងដាក់កន្លែងនេះមួយមកទៅទៀតអស់ហើយយើងត្រូវទៀតចុងមួយទៀតកុំឲ្យវាទន់អញ្ចឹងណាឲ្យវាត្រង់ត្រង់អញ្ចឹងកុំឲ្យវាលុបមក អាថ្ងៃថ្ងៃយើងកាត់ចោលទៅពីនឹងថ្ងៃនឹងអីចឹងណាហើយអាដើមដែរមកហ្នឹងវាមានពីរមានចៀមពីរអញ្ចឹងមួយដើមទៅទុកមួយអញ្ចឹងវាត្រូវមានចៀមពីរអញ្ចឹងយើងប្របែកវាគៀបខ្សែមួយទៀតអញ្ចឹងណាយើងគៀបវាឲ្យត្រង់ត្រង់អញ្ចឹងទៅកុំឲ្យវាអាលំហើយយើងបេះផ្នែកវាស្អាតស្អាតមកអញ្ចឹងវាត្រេតមកអញ្ចឹងអញ្ចឹងយើងតម្លាក់វាបន្តិចមកយើងដូរខ្សែវាមក យើងគៀបខាងក្រោមមួយយើងថែមតាគៀបមួយទៀតនៅខាងលើនេះព្រោះខាងលើហ្នឹងវាមានផ្លែមកតងទៀតអញ្ចឹងមិនកណាដល់ផ្លែខាងលើធំទៅគឺវាទន់មកទៀតហើយអញ្ចឹងយើងគៀបមកទៀតមកគៀបយ៉ាងត្រង់ហ្នឹងមកដាក់ខាងក្រោមនេះយើងដាក់ឲ្យស្អាតហ្នឹងឲ្យស្អាតអញ្ចឹងមក OK អាហ្នឹងធ្វើអត់លឿនទេដោយសារទៅវារៀងពិបាកដាក់ដោយសារតែយើងដើមវាត្រេតចូលគ្នាហើយ យើងថែមតាគៀបមួយមួយទៀតហើយប្រវាយដើមទៀតអញ្ចឹងវារៀងយូរបើយើងធ្វើលឿនពេកវាឈប់ផ្លែអញ្ចឹងយើងរៀងពិបាកតិចអញ្ចឹងអាហ្នឹងវាដើមវាយូរពេកវាទន់អាហ្នឹងព្រោះយើងគៀបនៅខាងក្រោមពេលយើងទុកយូរពេកវាទន់អញ្ចឹងយើងតម្លាក់ហើយយើងថែមតាគៀបមួយទៀតមកអញ្ចឹងគៀបឲ្យចុងចុងព្រោះចុងវាមានការទៅទៀតទៅវាផ្លែទៅកុំឲ្យវាទន់កុំឲ្យអីចឹងទៅ បាទទៅគេខាងក្រោមដែលយើងចាប់តាមមុនហ្នឹងវាមានដើមមួយទៀតណាយើងបបាយមកដាក់ខ្សែមួយទៀតមកជាប់គ្នាហ្នឹងឲ្យស្អាតស្អាតចឹងណាដើរដាក់សាននេះរៀងយូរបន្តិចមួយថ្ងៃបានតែមួយរងទៅមកទេមកព្រឹកមួយថ្ងៃមួយថ្ងៃមួយថ្ងៃបានតែមកហៅទេមួយថ្ងៃព្រោះធ្វើអត់លឿនទេការងារនេះយឺតណាស់ធ្វើអត់ទៅមុខទេ វាអត់ស្រួលដូចយើងអ្នកគៀករដងទេថានេះគេរៀងពិបាកអញ្ចឹងនៅការងារនេះតើធ្វើធ្វើចិត្តតើអត់ធ្វើចិត្តទេធ្វើអត់ទៅមុខតើអត់ធ្វើចិត្តទេធ្វើអត់ទៅមុខទេអញ្ចឹងទៅធ្វើធ្វើចិត្តបន្តិចតើអត់ធ្វើចិត្តជ្រុះអស់អញ្ចឹងទៅអត់ធ្នោវាបន្តិចពិបាកទៅមើលវាអារម្មណ៍អញ្ចឹងវាត្រេកមកអញ្ចឹងដោយសារថាវាគៀបកាប់មុនមកទៅទៅក្រោមអញ្ចឹងវាវិញមកដល់លើវាទន់មកយើងដូរគៀបវាដូរគៀបទៅមកដូរ ដាក់ខាងក្រោមនឹងមួយហើយដាក់ខាងលើវាមួយទៀតអាលំចូលគ្នាអស់ហើយបាក់ដើមហើយនេះវាវែងពេកដល់ពេលវាវែងពេកហ្នឹងវាបាត់អស់នេះខាងនេះងងហើយអញ្ចឹងទៅយើងទាញវាមកផុតផុតគ្នាជ្រុះខ្លាចខ្លាចខ្លាចយ៉ាងណាគាត់ថាព្យាយាមទប់បន្តិចកុំឲ្យវាជ្រុះហើយវាមាននៅមានជ្រុះអញ្ចឹងជ្រុះនៅតែមានជ្រុះអញ្ចឹងគាត់ថាយើងខំប្រឹងស្នងយើងតិចដែរ ចឹងបងប្អូននេះធ្វើការនេះអត់ទៅមុខទេមួយថ្ងៃមួយថ្ងៃនៅប៉ុណ្ណឹងចឹងវាបាក់ហើយយ៉ាងដើមវាវែងពេកទៅពេលវាវែងពេកហ្នឹងទៅពិបាកធ្វើ